មិននៅស្ងៀមនោះទេលោកផៃវណ្ណៈប្រលះខ្លាំងខ្លាំងទៅមន្ត្រីចរាចរណ៍ខេត្តបាត់ដំបងរឿងខ្លែងសំណុំរឿងករណីលោកសយបូរ៉ាថៅកែផ្សារទំនើបហេងឆៃលីក្រុងបាត់ដំបងពាក់ព័ន្ធនឹងលោកឈ្មោះសយបូរ៉ាដែលជាថៅកែផ្សារទំនើបហេងឆៃលីក្រុងបាត់ដំបងបើកបរបង្កគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យស្ត្រីម្នាក់ស្លាប់នៅឯក្រុងបាត់ដំបងហើយយកទៅកង់ឡានសបរិមិត្តមកភូតផលប្រជាពលរដ្ឋពេលនេះលោកផៃវណ្ណៈមិននៅស្ងៀមនោះទេថ្ងៃទី18ខែឧសភាឆ្នាំ2026នេះលោកផៃវណ្ណៈបានធ្វើការបង្ហោះសាររៀបរាប់នៅលើគណនីផេកផ្លូវការរបស់លោកដែលមានខ្លឹមសារទាំងស្រុងបែបនេះថាខ្ញុំបានផ្សាយករណីគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលឲ្យស្ត្រីម្នាក់ស្លាប់នៅក្រុងបាត់ដំបងខេត្តបាត់ដំបងកាលពីខែកុម្ភៈឆ្នាំ2026រហូតមកទល់ពេលនេះមានរយៈពេលជិត3ខែហើយខ្ញុំផ្សាយជាបន្តបន្ទាប់ប៉ុន្តែមន្ត្រីនគរបាលចរាចរណ៍ខេត្តបាត់ដំបងចេញសេចក្តីបំភ្លឺភូតផលប្រជាពលរដ្ឋភូតផលថ្នាក់ដឹកនាំដោយក្លែងឯកសារក្លែងជនបង្ករួចបញ្ជូនសំណុំរឿងទៅអយ្យការអមសាលាដំបងខេត្តបាត់ដំបងដើម្បីយករួចខ្លួនលោកផៃបានបន្តទៀតថាជនបង្កពិតប្រាកដឈ្មោះសយបូរ៉ាថកែផ្សារទំនើបហេឆៃលីក្រុងបាត់ដំបងតែមន្ត្រីនគរបាលចរាចរណ៍ខេត្តបាត់ដំបងក្លែងរបាយការណ៍ដាក់ឈ្មោះសាលសាន់ណាវីជាជនបង្កទៅវិញបច្ចុប្បន្នឈ្មោះសាលសាន់ណាវីបានសារភាពហើយថាគាត់មិនបានបើកបររថយន្តបុកស្ត្រីរងគ្រោះនៅក្រុងបាត់ដំបងដែលបណ្ដាលឲ្យស្លាប់នោះទេអ្នកបើកបររថយន្តបុកស្ត្រីរងគ្រោះដែលបណ្ដាលឲ្យស្លាប់នោះគឺឈ្មោះសយបូរ៉ាថកែផ្សារទំនើបហេឆៃលីក្រុងបាត់ដំបងនៅលើសម្ដីដដែលលោកផៃវណ្ណៈបានបន្តទៀតថាតុលាការខេត្តបាត់ដំបងបានចេញដីកាឲ្យតាមចាប់ឈ្មោះសយបូរ៉ាមកទទួលខុសត្រូវចំពោះមុខច្បាប់តែជនថោកទាបឈ្មោះសយបូរ៉ាបានរត់គេចខ្លួនទៅប្រទេសសង្ហបុរីកាលពីល្ងាចថ្ងៃទី8ខែឧសភាឆ្នាំ2026ក្រុមគ្រួសារជនរងគ្រោះមិនចង់វែងឆ្ងាយទេតែសូមឲ្យឈ្មោះសយបូរ៉ាដែលជាជនបង្កពិតប្រាកដចេញមុខមកដោះស្រាយដោយផ្ទាល់មិនអាចឲ្យអ្នកដទៃដែលមិនមែនជាជនបង្កមកចរចារកដំណោះស្រាយនោះទេក្រុមគ្រួសារជនរងគ្រោះប្រយ័ត្នប្រយែងផ្លូវច្បាប់ព្រោះបើក្រុមគ្រួសារជនរងគ្រោះចរចាជាមួយអ្នកដទៃទទួលសំណងពីអ្នកដទៃថ្ងៃក្រោយសយបុរាណនឹងប្តឹងគ្រួសារជនរងគ្រោះនិងប្តឹងអ្នកសារព័ត៌មានថែមទៀតដោយគេគិតថាអ្នកដទៃដោះស្រាយជនរងគ្រោះក៏ទទួលដល់ដំណោះស្រាយដូច្នេះសយបុរាណមិនពាក់ព័ន្ធទេល្បិចកលទុច្ចរិតបែបនេះគេដឹងច្បាស់ព្រោះនៅខេត្តបាត់ដំបងឈ្មោះសយបុរាណមានតំណែងតំណងជិតស្និទ្ធជាមួយអភិបាលខេត្តស្នងការខេត្តនិងថ្នាក់ដឹកនាំក្រសួងមហាផ្ទៃហេតុនេះហើយទើបបានជាខ្ញុំថ្លាយជិត3ខែថ្នាក់ដឹកនាំក្រសួងមហាផ្ទៃរួមទាំងអភិបាលខេត្តស្នងការខេត្តបាត់ដំបងគ្មានប្រតិកម្មគ្មានការស៊ើបអង្កេតស្រាវជ្រាវសំណុំរឿងក្លែងរបាយការណ៍ភូតកុហកបិទបាំងការពិតពីករណីគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលឲ្យស្ត្រីម្នាក់ស្លាប់នៅក្រុងបាត់ដំបងកាលពីថ្ងៃទី16ខែកុម្ភៈឆ្នាំ2026លោកផៃវណ្ណៈបានបន្តទៀតថាខ្ញុំដឹងថាមេចរាចរណ៍ខេត្តបាត់ដំបងរួមទាំងជនថោកទាបឈ្មោះសយបូរ៉ាកំពុងរត់ការស្វះស្វែងរកអន្តរាគមន៍ពីអ្នកមានអំណាចដើម្បីកុំឲ្យខ្ញុំផ្សាយប៉ះពាល់ដល់ទង្វើថោកទាបរបស់ពួកគេខ្ញុំបានសន្យាខ្លួនឯងរួចហើយបើជនថោកទាបសយបូរ៉ាមិនដោះស្រាយសំណងដល់ជនរងគ្រោះហើយថ្នាក់ដឹកនាំក្រសួងមហាផ្ទៃមិនស្រាវជ្រាវស៊ើបអង្កេតករណីមន្ត្រីនគរបាលចរាចរណ៍ខេត្តបាត់ដំបងក្លែងរបាយការណ៍ភូតកុហកបិទបាំងការពិតពីករណីគ្រោះថ្នាក់បណ្ដាលឲ្យជនរងគ្រោះស្លាប់ខ្ញុំនឹងបន្តផ្សព្វផ្សាយរហូតដល់ក្រុមគ្រួសារជនរងគ្រោះទទួលបានយុត្តិធម៌ជាចុងក្រោយលោកផៃវណ្ណៈបានធ្វើការសំណូមពរដល់អ្នកធំអ្នកមានអំណាចមួយចំនួនដែលចង់ជួយជនថោកទាបនេះឈ្មោះសយបូរ៉ានិងជួយមេចរាចរណ៍ខេត្តបាត់ដំបងមេត្តាដកខ្លួនថយទុកឲ្យច្បាប់ចាត់វិធានការកុំលើកលែងនៅថ្ងៃដដែលលោកផៃវណ្ណៈបានបង្ហោះសារបន្ថែមទៀតថាមន្ត្រីដូចគ្នាធ្វើរបាយការណ៍ក្លែងក្លាយដូចគ្នាតែមន្ត្រីក្រសួងពាណិជ្ជកម្មត្រូវបានដកតំណែងបណ្ដេញចេញពីក្របខ័ណ្ឌចំណែកឯមន្ត្រីនគរបាលចរាចរណ៍បាត់ដំបងធ្វើរបាយការណ៍ក្លែងក្លាយដែរនៅរួចខ្លួនព្រោះមានមេមេកាងការពារ។